ឃីមឌីម៉ានិងធនធីសប្តាហ៍នេះធ្វើការងារធ្ងន់ដោយត្រូវប្រគួតការពៀនៅខ្សែក្រវ៉ាត់របស់ខ្លួនស្វាគមន៍បងប្អូនប្រិមិត្តអ្នកនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិបាទរឿងរ៉ាវថ្មីបានមកដល់ទៀតហើយបងប្អូនប្រិមិត្តសម្រាប់នៅសប្តាហ៍នេះគឺសង្វៀនគ្រុឌដែលបាទដែលជាសង្វៀនដ៏កក្រើកនិងមានកេរ្តិ៍ឈ្មោះល្បាញល្បីត្រឹមរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបាទរីកសុសសាយល្បាញល្បីបាទជុំវិញពិភពលោកទៅហើយសម្រាប់ការប្រកួតប្រមូលផ្ដុំទៅដោយកីឡាករលំដាប់ជើងខ្លាំងនៅក្នុងពិភពលោកយកមកប្រកួតនៅក្នុងសង្វៀននេះផងដែរដែលមានភេរជ្ជៈគ្រុឌគឺជាម្ចាស់ sponsor ដ៏ធំផ្ដាច់មុខបាទផ្ដាច់មុខរៀងរាល់សប្ដាហ៍តែម្ដងនៅធ្វើសប្ដាហ៍នេះថ្ងៃទី28បងប្អូនប្រិមិត្តបែកធ្លាយនៅបេក្ខភាពបាទដែលបានបង្ហោះខ្លះខ្លះតកតិនតនឹងជំនួបការពៀនឹងដណ្ដើមនៅខ្សែក្រវ៉ាត់ហើយរឹតតែពិសេសនោះគឺអ្នកដែលមកដណ្ដើមនៅខ្សែក្រវ៉ាត់គឺសុទ្ធសឹងតែជាកីឡាករកម្រិតមួយដែលជាម្ចាស់ខ្សែក្រវ៉ាត់នឹងច្រើនស្ថាប័នខ្លាំងមែនទែនតោះបងប្អូនប្រិមិត្តមកដឹងនឹងតាមដានជាមួយនឹងខ្ញុំបាទកញ្ញាគុណខ្មែរ Sport ទាំងអស់គ្នាហើយបងប្អូនកុំភ្លេចជួយចុច Subscribe នៅ Channel YouTube បាទដើម្បីទទួលបាននូវវីដេអូថ្មីថ្មីរៀងរាល់ថ្ងៃពីខ្ញុំបាទផងដែរបើយោងតាមការបង្ហោះនៅលើបណ្ដាញសង្គម Facebook ផ្លូវការបាទ Facebook Page របស់បាទ TVK បានបង្ហោះនៅបេក្ខភាពដែលត្រូវចូលរួមបានមកប្រកួតនៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងនៅសប្ដាហ៍នេះនោះគឺមានកីឡាករដែលបានល្បាញល្បីជាច្រើននិងប្រកួតកម្រចាញ់និងជាម្ចាស់ខ្សែក្រវ៉ាត់ច្រើនស្ថាប័នហើយជាពិសេសនោះគឺកីឡាករគុនខ្មែរយើងមាន2រូបដែលនឹងត្រូវប្រកួតការពារខ្សែក្រវ៉ាត់ទៀតផងបាទសម្រាប់កីឡាករឃីមឌីម៉ាស្ថិតនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមបាទក្រុងនៅខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរចំនួន2ស្ថាប័នទៅហើយសម្រាប់បាទឃីមឌីម៉ាសប្តាហ៍នេះឃីមឌីម៉ានឹងមានវត្តមានត្រូវប្រកួតការពារនៅខ្សែក្រវ៉ាត់របស់ខ្លួនបាទនៅក្នុងការប្រកួតរបស់សង្វៀនគ្រុឌនោះគឺបាទមានកីឡាករបរទេស2រូបដែលស្ថិតនៅក្នុងប្រភេទទម្ងន់នេះផងដែរថាតើបងប្អូនគួរតែទុកឲ្យជួបជាមួយនឹងឌីម៉ាអ្នកណាមុនគេផងដែរនោះគឺទី1កីឡាករអិនស៊ីដូខូបាបាទអិនស៊ីដូខូបានេះគេមានប្រវត្តិប្រកួតធ្លាប់ស្មើជាមួយនឹងរដ្ឋហាងជីបមឿងនុនបាទអិនស៊ីដូខូបាម្ចាស់ខ្សែក្រវ៉ាត់7ស្ថាប័នបច្ចុប្បន្ននេះគ្រាន់តែខ្សែក្រវ៉ាត់ i1 world បាទគឺ3ស្ថាប័នតែឯងទៅហើយខ្សែក្រវ៉ាត់បាទ WMO បាទនិងខ្សែក្រវ៉ាត់ WBC បាទឃើញថាច្រើនខ្លាំងមែនទែនបាទសម្រាប់កីឡាករអិនស៊ីដូខូបាម្នាក់នេះបាទពិតជាខ្សែក្រវ៉ាត់ច្រើនស្ថាប័នហើយបាទការប្រកួតរបស់គេនៅសង្វៀន One World របស់ចិនកាលពីសប្តាហ៍ក៏ដូចជាឈឿនល្បីទៅប្រកួតដណ្ដើមនោះគឺក្រុងនៅខ្សែក្រវ៉ាត់3ស្ថាប័នបងប្អូនប្រិមិត្តពិតជាខ្លាំងមែនទែនហើយប្រវត្តិប្រកួតរបស់គេគឺស្មើជាមួយនឹងរដ្ឋខាងជីបមឿងនុនអ្វីដែលយើងមើលបាទគឺអាចគេឈ្នះបន្ទុកប៉ុន្តែក្រន្តកម្មវិធីរបស់គេគេឲ្យស្មើតែប៉ុណ្ណោះទី2បាទនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមហើយនឹងត្រៀមមកប្រកួតនៅសប្តាហ៍នេះដែរបាទគឺកីឡាករទុំកតិពេតខំទុំកតិពេតខំនេះបងប្អូនបានស្គាល់ហើយកាលពីខែ11ឆ្នាំ2023គេបានឈ្នះបន្ទុកពេជ្រសម្បត្តិនៅក្នុងជំនួបជួបគ្នាដណ្ដើមខ្សែក្រវ៉ាត់នៅឯទឹកដីនៃប្រទេសអូស្ត្រាលីបាទហើយកាលពេលថ្មីៗនេះគេបានមកដល់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងបានជួបជាមួយនឹងកម្ពុជាជើងខ្លាំងស្ដេចតកែធុនវណ្ណាគេបានចាញ់បន្ទុកធុនវណ្ណាបាទហើយត្រូវធុនវណ្ណានឹងវាយឲ្យរាប់ទៀតផងបាទឥឡូវនេះគឺគេនឹងមានវត្តមានមកសារជាថ្មី
បងប្អូនតើទុកឲ្យអ្នកណាជួបជាមួយនឹងទុំបតិឬក៏ឲ្យគេដណ្ដើមខ្សែក្រវ៉ាត់ជាមួយនឹងឃីមនីម៉ាខណៈមាន NCDO ខូបាម្នាក់ដែរដែលលេចលឺដំណឹងថាគេក៏ចង់ដណ្ដើមខ្សែក្រវ៉ាត់បាទគ្រុតពីឃីមនីម៉ាផងដែរហើយការប្រកួតរបស់ឃីមនីម៉ាចុងក្រោយបងប្អូនបានដឹងនៅស្ថានីយ៍ទូរទស្សន៍ហងមេ HD TV គឺបានចាញ់ពិន្ទុបាកីឡាកររបស់ម៉ូរ៉ូកូបាទហើយឃីមនីម៉ាបបះជាមួយនឹងកីឡាករមិនថាជាមួយនឹងទុំវតិផេតខាំឬក៏ NCDO ខូបាទេបងប្អូនសិតសឹងតែពេញសាច់ពេញលេងទាំងអស់គ្នាព្រោះកីឡាករបាទទាំង3រូបនេះសិតសឹងតែជាកីឡាករលំដាប់កំពូលហើយជាជើងខ្លាំងបាទដែលមានបទពិសោធន៍នឹងប្រកួតច្រើននៅលើសង្វៀនជាពិសេស NCDO ខូបានេះគឺប្រកួតមិនថយនោះទេបងប្អូនណាបងប្អូនធ្លាប់បានទស្សនាការប្រកួតរបស់គេគឺមិនថយនោះទេបាទប្រុសម៉ាប់នេះគឺចិត្តសឿងហើយខ្លាំងមែនទែនខណៈដែលបាទធំវតិភេទខាំនេះជាកីឡាករប្រភេទក្បាច់វាយមួយមួយប៉ុន្តែច្បាស់ច្បាស់ធ្ងន់ធ្ងន់ខណៈដែលធុនរទ្ធីបាទធុនរទ្ធីសប្តាហ៍នេះនឹងមានវត្តមានត្រូវការពៀននៅខ្សែក្រវ៉ាត់របស់ខ្លួនជាលើកដំបូងលក្ខណៈអំបោឆៅបើតាមការលេចឮដំណឹងគឺបាននិយាយថាគឺមានកីឡាករអ៊ីរ៉ង់ម្នាក់ដែលគេធ្លាប់ឈ្នះព្រំសំណាងគេធ្លាប់ឈ្នះធុនរទ្ធីបាទគេធ្លាប់ឈ្នះកីឡាករកឹមវិស្នាបាទគេធ្លាប់ឈ្នះកីឡាករធឿនធីរ៉ាបាទគេធ្លាប់ស្មើជាមួយនឹងធឿនធីរ៉ាបងប្អូនប៉ុន្តែគេបាននិយាយថាខ្លួនគេគឺជាអ្នកឈ្នះធឿនធីរ៉ាប៉ុន្តែគេចាញ់កីឡាករឡាវចន្ទ្រាបាទអញ្ចឹងគេចាញ់ឡាវចន្ទ្រាគេស្មើធឿនធីរ៉ាគេឈ្នះព្រំសំណាងគេឈ្នះកឹមវាសនាបាទចុះបើគេប៉ះជាមួយនឹងកីឡាករធុនរទ្ធីតើធុនរទ្ធីមានសង្ឃឹមដែរឬក៏យ៉ាងណាកីឡាករអ៊ីរ៉ង់ម្នាក់នេះគេមានឈ្មោះថាបាទកីឡាករហាសានវ៉ាន់ដានីបាទហាសានម្នាក់នេះកាយសម្បទាមាំមួនទាំងក្បាច់ស្នៀតប្រយុទ្ធគឺមួយកំ ple គេហាត់នៅទឹកដីថៃគេស្គាល់ច្បាស់នៅវិជ្ជាគុណបាទគេពូកែនៅក្នុងការវាយយុបបន្ទុបាទសម្បីតែពូណាងក៏ជាប់ចាញ់គេដែរបងប្អូនប្រិមិនណាហើយកីឡាករធឿនធីរ៉ាបានត្រឹមស្មើបាទកឹមវាសនាគឺស្លាប់ទឹក3បាទកីឡាករឡាវចន្ទ្រាគេបានចាញ់ឡាវចន្ទ្រាទឹក3ដោយសារតែបែកចូលកែងធំរបស់ឡាវចន្ទ្រាបែកខណៈដែលសប្តាហ៍នេះលេចឮដំណឹងថាបាទលូនបញ្ញាក៏នឹងមានវត្តមានប្រកួតដែរនាយករាជចម្បាំងគុនខ្មែរគ្រូម៉ៅកំចាត់ខ្មោចឆៅលុនបញ្ញាអាចនឹងមានវត្តមានប្រកួតនៅក្នុងសង្វៀនបាទរបស់គ្រុឌគុនខ្មែរសប្តាហ៍នេះហើយក៏លេចឮដំណឹងទៀតដែរថាកីឡាករថៃចរុតសឹកដែលប្រកួតកម្រចាញ់នៅទឹកដីនៃប្រជាជាតិកម្ពុជានឹងមកប្រកួតនៅសប្តាហ៍នេះដែរគូនេះបើបានជួបគ្នាបងប្អូនប្រិយមិត្តចរុតសឹកម្នាក់នេះហើយគេបានស្មើផលសុភ័ណ្ឌគេបានឈ្នះមឿនសខូចគេបានឈ្នះយេនឌីណាបាទចុះបើគេបានស្មើជាមួយនឹងឡាវចត្រាទៀតបងប្អូនចុះបើគេប៉ះជាមួយលនបញ្ញាដែលលនបញ្ញាហ្នឹងក៏ធ្លាប់ចាញ់ផលសុភ័ណ្ឌឈ្នះផលសុភ័ណ្ឌធ្លាប់ឈ្នះមឿនសខូចក៏ធ្លាប់ចាញ់ឡាវចត្រាចុះបើប៉ះជាមួយនឹងយេនីណាកីឡាករលនបញ្ញាសប្តាហ៍នេះតើបងប្អូនគ្រប់ត្រួតដែរឬក៏យ៉ាងណាបាទសម្រាប់ខ្ញុំចរុតសឹកនេះគឺខ្ញុំចង់ឲ្យជួបជាមួយនឹងលនបញ្ញាយូរមកហើយបាទសង្ឃឹមថាគូនេះនឹងបានជួបគ្នាតែប៉ុន្តែនៃទាំងពីរគឺបានជួបគ្នាម្ដងមកហើយប៉ុន្តែមិនបានប្រកួតគ្នាទេចុះបើសប្ដាហ៍នេះបាននៅថ្ងៃទី28គឺមានការប្រកួតបាទសម្រាប់អ្នកទាំងពីរជួបគ្នាតើបងប្អូនគាំទ្រដែរឬក៏យ៉ាងណាបាទសម្រាប់មួយគូនេះអាចនិយាយបានថាពេញលេងទឹកភ្លៀងតែម្ដងបងប្អូនចរុតសឹកប្រភេទកីឡាករល្អក្បាច់លឿនលហាធ្ងន់ធ្ងន់មួយមួយមែនប៉ុន្តែគីវាច្បាស់ណាស់បងប្អូនបាទ4ប្រកួតអត់ដែរចាញ់ទេបងប្អូនណាគេស្មើផលសុភ័ណ្ឌគេស្មើឡាវចត្រាគេឈ្នះយេនឌីណានិងឈ្នះមឿនសុកហុចអញ្ចឹងគឺ4ប្រកួតគឺអត់ដែរចាញ់បាទគឺអត់ដែរចាញ់ទេអញ្ចឹងសង្ឃឹមថាអាចនឹងទុកឲ្យលនបញ្ញាជាអ្នកជួបគេផងចុះហើយសម្រាប់គូត្រៀមការពៀសែកវត្តបងប្អូនបានដឹងខ្ញុំបានជម្រាបហើយមានកីឡាករបរទេស2រូបសម្រាប់ទម្ងន់60
នោះគឺធំកតិភេតខំនិងកីឡាករអិនស៊ីដូខូបាបាទដែលនឹងត្រៀមមកប្រកួតនៅទឹកដីនៃបរិជាណាចក្រកម្ពុជាយើងប៉ុន្តែមិនទាន់ដឹងថាគឺឌីម៉ាជួបជាមួយនឹងអ្នកណាទេជួបជាមួយនឹងអ្នកណាក៏ល្អដែរបងប្អូនប្រិយមិត្តហើយនៅក្នុងភេទទម្ងន់60គីឡូក្រាមនេះបងប្អូនបានដឹងហើយមានច្រើនបាទមានពេជ្រសម្បត្តិមានធុនវណ្ណាមានឃីមឌីម៉ាឃីមបូរ៉ារិនដេវីតបាទសានគុនខ្មែរសុទ្ធសឹងទៅជាកីឡាករដូចជាឈុតសេរីវណ្ណថងសុទ្ធសឹងទៅជាកីឡាករដែលកំពុងតែមានឈ្មោះបោះសម្លេងខ្លាំងនៅក្នុងទឹកដីនៃប្រជាជនកម្ពុជាយើងផងដែរសម្រាប់អ្វីដែលគួរឲ្យកត់សម្គាល់នោះគឺធុនរទ្ធីផ្អាកទទួលនៅការប្រកួតរយៈពេល 4-5 សប្តាហ៍មកហើយដើម្បីត្រៀមខ្លួនការពៀននៅខ្សែក្រវាត់របស់ខ្លួនព្រោះបើជួបជាមួយនឹងហាសានវណ្ណដានីនេះអត់ស្រាលទេបងប្អូនណាកីឡាករនេះគឺធ្ងន់ណាស់អាវុធរបស់គេអញ្ចឹងមិនអាចមើលស្រាលនៅការប្រកួតរបស់គេបាននោះទេអញ្ចឹងបើសិនជាធុនរទ្ធីពិតជាជួបជាមួយនឹងគេ 100% មែនបាទច្បាស់ណាស់ការប្រកួតនេះពុតជានឹងក៏ក្រើកហើយនឹងបាទក៏ពិបាកនៅការកាត់ក្តីខ្លាំងមែនតើអ្នកទាំងពីរនេះអាចនឹងមិនសន្លប់ដូចគ្នាប្រសិនបើមិនមានការផ្លាត់ដោយប្រការណាមួយព្រោះអ្នកទាំងពីរសុទ្ធសឹងតែជាកីឡាករដែលកំពុងតែមានឈ្មោះបោះសម្លេងហើយជាកីឡាករដែលហ្វឹកហាត់បានដិតដល់អញ្ចឹងកីឡាករដែលហ្វឹកហាត់បានដិតដល់គឺមិនងាយនឹងរងការសន្លប់នោះទេបាទអញ្ចឹងបងប្អូនប្រិយមិត្តការចែករំលែកជាមួយនឹងខ្ញុំបាទនៅសាច់រឿងបាទថ្មីថ្មីតាក់ទិនទៅនឹងឃីមឌីម៉ាដឹកដៃធនធីត្រៀមការពៀសែកវត្តគ្រុតជាលើកដំបូងរបស់ខ្លួននៅស្ថានីយ៍ទូរទស្សន៍បាទ TVK HD TV ក៏ដូចជាកម្មវិធីទាំងមូលនោះគឺគ្រុតនឹងឧបបឋមផ្ដាច់មុខតែម្ដងហើយការប្រកួតនេះនឹងធ្វើឡើងនៅថ្ងៃទី28នៅវែងស្រីបងប្អូនបាទនៅឃ្លាំងលេខ4អញ្ចឹងបងប្អូនយើងអាចចូលរួមទស្សនាដោយសេរីនិងដោយរីករាយផងដែរអញ្ចឹងបងប្អូនប្រិយមិត្តកុំភ្លេចចូលរួមខមមិនស៊ែលើកចិត្តទៅដល់កីឡាករយើងទាំងអស់គ្នាថាតាឃីមឌីម៉ាគួរឲ្យជួប NC Do Koba ឬក៏ជួបជាមួយនឹងកីឡាករទុំកតិផេតខាំឬក៏ទុំកតិម្នាក់នេះទុកឲ្យជួបជាមួយនឹងពេជ្រសម្បត្តិម្ដងមើលដើម្បីបានជំរះបញ្ជីចាស់បាទព្រោះពេជ្រសម្បត្តិរបស់យើងបាទប្រកួតនៅអត់ទាន់មានកម្មវិធីដែរប៉ុន្តែខែ8នេះពេជ្រសម្បត្តិឈុនសេរីវណ្ណថងក៏ដូចជាកីឡាករអេអាមរិនប៊ូថងនឹងត្រៀមទៅប្រកួតនៅឯទឹកដីនៃប្រទេសជប៉ុនហើយអរគុណច្រើនជម្រាបលា